លេងគេថាយុវជនគឺគាត់ចែកបាល់ស្អាតមែនតើឥឡូវឡើងមកលើឱកាសប្រយុទ្ធរបស់ក្រុមថៃវិបោមួយទល់មួយក្រោយនេះមួយទល់មួយមួយទល់មួយឡើងមកសុបិនមកអត់អីទេត្រៀមបាវិរៈតារាដំណាក់កាល transition ការបំរែបំរួលលើបាយជ្រុងមកមកបកគោលទី2អត់អីទេរួចហត់បាត់ហើយមានពេលវេលាច្រើនណាស់ព្រោះយើងពុកទៅដល់យើងពុកទៅដល់ចេះដេញប្រេះបំរើថ្ងៃនេះធ្វើការខ្លាំងមែនទេសកម្មតែសង្ឃឹមថាកម្លាំងមិនអីណាស់អូយអត់អីទេអត់អូនតូចរេបៃឥឡូវនេះសាយថ្មីម្ដងទៀតក្នុងការបកការកាសរបស់ព្រំសបុនលឿនចូលមកផុតផុតអូយអត់អីទេបាទបាល់រៀងលូនប្រទេសបតាផងអ៊ីចឹងអ្នកដែលឈរចាំសុបក៏សុបមិនស្រួលដែរគុណតភុនគឺរីឡាក់លេងខ្លះៗឥឡូវយើងឆាប់បាល់បាត់ទៅវិញឱកាសទាញមកកដាលបាទវុតតឡាកັບមួយសិនទាត់មកជើងប៉ះកន្លែងនេះអត់អីទេបាទសៀនសុភៈត្រាដែលជាប្រធានក្រុមអូយបាល់នេះអត់ឲ្យបាល់ទេមើលជាតិចឹងទៅហើយមកក្រុមទៀតត្រៀមលេងលីកអ៊ីចឹងលវលឥឡូវនេះទៅហើយបាទវុតតឡាមួយទល់មួយចុះក្នុងប្រអប់បាទផុតមួយទៅសោះមួយទៀតមកកោមកចូលមកមានកបាទឈរមើលស្ដាយមែនទែនអរគុណឆារ៉េឥឡូវកន្លែងនេះយើងទៅហើយមកអូហ្នឹងចាំទីគេចាប់បាល់បានឈ្នះពីប្រកួតដែរបាទកន្លែងនេះកាត់ចូលមកក្នុងល្អមែនទែនអូយបាទអមាញ់មិញដាវក្រចៃបាទដាវក្រចៃលេខ6របស់ថៃឥឡូវទស្សនាកាសនេះសិនអាចនឹងបានបាទអ្នកចាំទីចេញមកប្លុកបាល់លើបាទបាល់កន្លោបាល់យើងលូកទៅដែរគឺព្យាយាមបាទក្នុងការអភិវឌ្ឍណាហ្កាហ្នឹងក៏អញ្ចឹងបង្កេតក៏អញ្ចឹងឥឡូវឱកាសនៅក្នុងប្រអប់ប៉ុន្តែយើងThank you.
Oh.